Hello អ្នកទឹកដីកំពង់ឆ្នាំងយវិថាយប់ឡើងមើលទៅស្អាតបែកភ្នែកតែម្ដងដល់ចិត្តអ្នកគ្នាយវិថាថ្ងៃនេះផងដែរថាថតកាត់យប់អូយវិថាឃ្លុំធ្វើគេចោលអញ្ចឹងណា ព្រឹកព្រលឹមឡើងមណាយកយវិថាមកទីតាំងអដែរចឹងណាចិត្តអ្នកគ្នាក៏ថាងថាថ្ងៃនេះផងដែរគឺថាយើងចេញទៅរៀងព្រឹកចឹងណាចិត្តអ្នកគ្នាគឺថាយើងមិនគេងបានគ្រប់គ្រាន់ទៅណាចិត្តអ្នកគ្នាខុសពីថ្ងៃមុនអញ្ចឹងណា មកដល់ទីតាំងម៉ោង5ជាងដល់ចិត្តអ្នកគ្នាឡានចេញម៉ោង6អញ្ចឹងដល់ចិត្តអ្នកគ្នានេះគឺជាកន្លែងដែលខ្ញុំត្រូវចាំទូទួអញ្ចឹងដល់ចិត្តអ្នកគ្នាវាថាថ្ងៃនេះផងដែរគឺថាទៅជាមួយក្រុមការងារច្រើនខ្លាំងមែនទែនណាដល់ចិត្តអ្នកគ្នាចាំឲ្យក៏ឡើងឡានអញ្ចឹងដល់ចិត្តអ្នកគ្នាវាថាខ្ញុំគឺជាមនុស្សម្នាក់ដែលអត់ដឹងថាម៉េចទេឲ្យតែចូលឡានភ្នែកសិនជាក់អញ្ចឹងយវាថាទុនភ្នែកល្វើយខ្លាំងមែនទែនដល់ចិត្តអ្នកគ្នាតែសំណាងល្អគឺថាថ្ងៃនេះផងដែរគឺថាយើងបានយកនឹងឯងគឺថាយកខ្នើយកៅអញ្ចឹងដល់ចិត្តអ្នកគ្នា ជិះមកមកសន្ទុះទៅមិនថាខ្ញុំមិនថាគេមិនថាទួផ្សេងផ្សេងគឺថាងួយគេងខ្លាំងមែនតើណាប់ចិត្តអស់គ្នាអូចូលឡាននេះជិតដល់កំពង់ឆ្នាំងណាប់ចិត្តអស់គ្នាយូរដែរណាប់ចិត្តអស់គ្នាអូយវាថាអត់ដឹងអាម៉េចទេគឺថាភ្នែកហ្នឹងគឺទុនខ្លាំងទៅមែនទេណាចឹងណាតែគាត់តែសំណាងបានខ្នាយយកមកកែចឹងណាប់ចិត្តអស់គ្នាជិះបានមកបន្ទូមកគឺថាដល់កន្លែងរង្វង់មូលឆ្នាំងអីចឹងណាប់ចិត្តអូសំទោសរង្វង់មូលក្អមអីចឹងណាប់ចិត្តអស់គ្នាជិះមកបំផ្លែតមកគឺថាជិតដល់ក្រុងកំពង់ឆ្នាំងនេះនិយាយថាលឿនខ្លាំងយ៉ាងមែនទេណា vlog ក៏ដែរវីដេអូដែរចឹងណាប់ចិត្តអ្នកគ្នាមានអីទៅណាឆ្ងាយព្រោះថ្ងៃនេះផងដែរគឺថាខ្ញុំទៅថតនៅកន្លែងដែរចឹងណាប់ចិត្តអ្នកគ្នាដល់វងមូលកំពង់ឆ្នាំងហើយណាប់ចិត្តអ្នកគ្នាអើយនិយាយពីថាថ្ងៃនេះផងដែរគឺថាជិះត្រូវផ្លូវសាមុនគឺថាជិះខុសផ្លូវចឹងណាថ្ងៃនេះផងដែរគឺថាយើងជិះកាត់សាលាក្រុងកំពង់ឆ្នាំងអីចឹងណាណាប់ចិត្តទាំងអស់គ្នាវាថាអូយសាលាខេត្តគេនេះគឺថាស្អាតខ្លាំងមែនទែនហើយឡើងធំតែម្ដងណាប់ចិត្តអ្នកគ្នានិយាយពីថាព្រៃឈើវិញព័ទ្ធជុំវិញនិយាយពីថាស្អាតខ្លាំងមែនទែនណា បើខ្ញុំមកដើរលេងគឺថាខ្ញុំចូលលេងតែម្ដងដោយសារអីវាត្រជាក់ខ្លាំងមើលទៅបងប្អូនអរគ្នាឃើញវាថាអូមលប់ជិះបានបើផ្លេតនឹងឯងគឺថាមកដល់កន្លែងថតអញ្ចឹងដល់ចិត្តអរគ្នាផ្ទះបុរាណយើងអត់ដែលអញ្ចឹងណាគ្រាន់តែចុះពីឡានភ្លាមឃើញគេថាភ្នែកឡើងហើមតែម្ដងដោយសារអីដោយសារតែខ្ញុំគេងអញ្ចឹងណាងាប់ហើយចុះពីឡានមិនតាន់លោកអូយនិយាយថាដល់ម៉ោងបាយណាទៀតលោកអូយធុញណាធុញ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 ខ្លាំងខ្លាំង មានអីទូកប៉ុករីរងអីចឹងណាគឺថាចុះពីឡានភ្លាមគឺថាបាយតែម្ដងចាំការទេលោកអូននិយាយថាហេងដែរថតថ្ងៃថតថ្ងៃនេះអីចឹងណាគឺថានៅមុខផ្ទះហ្នឹងឯងគឺថាមានកាហ្វេអីចឹងណាជីវិតខ្ញុំបើគ្មានកាហ្វេពីព្រឹកតែគឺថាសូន្យតែម្ដង ចឹងទៅមានអីកាពីកាហ្វេទឹកដោះគោមួយកែវស្ករ50អីចឹងណាប់ចិត្តអស់គ្នានិយាយពីថាញ៉ាំកាហ្វេហើយគឺថាដល់ម៉ោងផ្លាស់កៅអៅទៀតហើយណាប់ចិត្តអស់គ្នាអើយនិយាយពីថាផ្លាស់កៅអៅថតរឿងអីចឹងណាក៏ប៉ុន្តែគ្រាន់តែផ្លាស់កៅអៅហើយដល់ម៉ោងបាយទៀតតើនិយាយពីថាសេតសឹកខ្លាំងខ្ញុំមែនទេ មិនទាន់ថតបានម៉ាស៊ីនហ្នឹងក៏ផ្លាស់កៅអៅឲ្យដល់ម៉ោងបាយបាយហើយមានអីទៀតនិយាយពីថាដាក់យកដាក់យកទៅណាប់ចិត្តអស់គ្នាអើយតោះមកថតម៉ាស៊ីនហ្នឹងណាតាំងព្រឹកទៅឥឡូវវិញចិត្តអស់គ្នាអឺចឹងណាអឺគាត់តែថតបាយថ្ងៃត្រង់ហើយគឺថាថតពេលថ្ងៃចឹងណាចិត្តអស់គ្នាថតបានម៉ាស៊ីនទៅពេលយប់ឡើងថតម៉ាស៊ីនទៀតអីចឹងណាចិត្តអស់គ្នាអូនិយាយពីថាតួគឺថាតួចោលហ្នឹងឯងណាចិត្តអស់គ្នាក៏ប៉ុន្តែខ្ញុំចោលតែក្នុងរឿងទេណែមើល team ខ្ញុំមកនិយាយពីថាអូញាក់សាញ់តែម្ដងនិយាយពីថា slow ទេ កាច់តែក្នុងរឿងមានអីទេថ្ងៃនេះថតតែពី scene នៅចិត្តអស់គ្នាថតហើយគឺថាម៉ោង9ជាង10អីចឹងក៏រៀបចំកន្លែងរៀបចំខ្លួនរៀបចំអីទៅត្រឡប់ទៅវិញអីចឹងណាចិត្តអស់គ្នាទូខ្លះក៏គាត់នៅទូខ្លះក៏គាត់ទៅអីចឹងណាគឺថាទៅតិចជាងនៅនៅច្រើនអីចឹងណាចិត្តអស់គ្នានិយាយពីថាក្នុងក្រុងកំពង់ឆ្នាំងគឺថាស្អាតខ្លាំងមែនទែនពេលយប់យប់ពីថាសតតែភ្លើងតែម្ដងណាចិត្តអស់គ្នាអូយនិយាយពីថាស្អាតដែរហ្នឹងណាដោយសារតែយើងទៅថតរឿងឯងបើសិនជាទៅដើរលេងវិញគឺថាចូលលេងចូលថតពីប៉អចឹងណាចិត្តអស់គ្នា អើយចេះថត vlog លេងសើចណាប់ច្រើនអស់គ្នាអើយតាមពិតទៅគឺថាខ្ញុំអបសក់ពេកខ្ញុំចេះថតលេងអីចឹងណាយើងចេះកែច្នៃអីចឹងគេហៅថាពេជ្រកំពង់ឆ្នៃអីចឹងណាប់ច្រើនអស់គ្នាយើងថតលេងខ្លះយើងថត vlog ខ្លះយើងថតរឿងខ្លះអីចឹងណាថាចេះថតអីនេះអែចឹងណាតែនិយាយមែនណាប់ច្រើនអស់គ្នាខេត្តកំពង់ឆ្នាំងគឺថាស្អាតខ្លាំងមែនទែនណាហ្នឹងហើយវី vlog ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលាមានឱកាសល្អយើងជួបគ្នាទៀត Love you.